ngày nay kia rong khung phum rồi bốn nơi lơi chăm kia bốn tóc ai bông mơ con tóc ai nghĩ xuống từ rong thương bà bà bóc lăng lăng nhỏ prang ai khiếm rong rách nâng bà còn ơi chăm đây lụa tớ ơi trong từ rong nâng kia đai nà ខ្ញុំប្រពន្ធមើលឃើញរងគៀនធំបាក់ឡើងបោះស្បែកជើងអស់ដៃមើលរងគៀនធំបាក់មកខ្មៅខាត់ជើងធំបាក់ក៏បានដែររងគៀនធំបាក់ធ្វើកំលេចមើលក្រោយម៉ែតាមតន់ចប់មករងគៀនធំបាក់នោះប្រពន្ធឃើញអើយថាមែនមែនអូនចប់បដោយម៉ែវាមេត្តាអូនសុំតែម្ដងទេណាកុំខឹងអីណាជីវ៉ាកូនយ៉ាងដៃលក់ហើយណាការងាររំរងទុកចិត្តលើប៉ាអូនមកវាមេត្តាជប់នឹងថ្ងៃនេះគេរំក្នុងភូមិប្រពន្ធឲ្យនៅចាំផ្ទះបូនទុំឲ្យបងមើលកូនទុកឲ្យមានស្មូនទៅរំទុំបាបោកខ្លាំងឡើងញោមប្រាងឲ្យខ្ញុំធ្វើម្តេចនឹងបានកូនអើយចាំដៃលួតទៅឲ្យចង់ទៅរំនឹងគេដែរណាអូយទៅសិនណាតែមកផ្លែទេណាអាកូនកុំយំអីណាវ៉ាអើយរំគៀនធំបាក់ឃើញប្រពន្ធមើលឃើញរំគៀនធំបាក់ឡើងលើបោះស្បែកជើងបាក់ក៏បានដែររងគៀនធំបាក់ធ្វើកំលេចមើលក្រោយតាមតន់ចប់មករងគៀនធំបាក់នោះប្រពន្ធឃើញ